បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកដល់ណាទេបងប្អូននេះទេមើលបាទគឺជារមណីយដ្ឋានប្រវត្តិសាស្ត្រស្ថិតនៅក្នុងទឹកដីខេត្តចេះបាទមានចុះច្រើនណាស់បងប្អូនបាទអ្នកអ្នកចង់មកលេងកម្សាន្តសម្រាប់បាយថ្ងៃត្រង់ឬថ្ងៃចុងសប្តាហ៍ជួបជុំមិត្តភក្តិបងប្អូននេះបាទបងប្អូនអាចមកលេងបានបាទគឺច្រើនមែនតែចុះបាទនេះគឺស្ពានឆ្លងពីចុះមួយទៅចុះមួយលើទឹកពីត្រៃម្ខាងទៅខាងទៀតនេះស្គាល់ស្ពានបាទបងប្អូនលោកចុះនៅចុងពោជមានច្រើនមែនទេជាពិសេសធំធំបាទដាក់រូបខ្ញុំបាទបាទតែងទេបាទថតលេងចូលភាសាភាសាពេលសកម្មការងារបាទពូលេងរំថាពីតិចបាទស្អាតមែនតើបាទស្អាតលើទឹកត្រជាក់ណាស់បើពេលងាយខ្យល់បក់ហេហេជាមានអារម្មណ៍បាយរំភើបជាលីឡប់ជាមួយទេសភាពបាទផ្ទៃទឹកនិងអឺកញ្ចុះដ៏សែនស្រស់ស្អាតនៅតំបន់កម្ពុជាបងប្អូនអាចមកលេងកម្សាន្តបាទទស្សនាជាមួយនឹងរមណីយដ្ឋានកម្ពុជាបាទស្ថិតនៅក្នុងខេត្តចេះបាទដែលមានបម្រើសេវាកម្មម្ហូបអាហារកញ្ចុះអង្គុយលេងបាទជាពិសេសមានត្រីធម្មជាតិធំធំបាទដែលគាត់ចាប់បានណាលក់គាត់ច្រើនបងប្អូនអត់មានអីទេនៅបណ្ណាបាទឆ្លងកាត់ផ្សព្វផ្សាយជូនជាព័ត៌មានឬក៏ដំណឹងសម្រាប់បងប្អូនខ្លះគាត់ស្គាល់ហើយទៀតកំសន្នមិនតន់ស្គាល់ចឹងចាំមកលេងបាលឋានបាទកម្ពីខេត្តពិចេះបាទបងប្អូនអាចចូលរួមលេងទស្សនាមកកំសាន្តយ៉ាងសប្បាយរីករាយបាទបងប្អូនសូមអរគុណច្រើន។